ហេជំរាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់យើងទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាឃើញទេនេះគឺជាព្រឹត្តិការណ៍ដែលយើងកំពុងតែសម្ពោធព្រះវិហារបាទនៅភូមិតាកឹមឃុំតាភេមស្រុកត្រាំកក់ខេត្តតាកែវដែលប្រហែលថ្ងៃមុនកាលពីថ្ងៃទី16 17 18បាទពួកយើងបានធ្វើតន្ត្រីដំណឹងល្អបាទនៅភូមិនេះតែម្ដងរយៈពេល3ថ្ងៃបងប្អូនពិតជាអស្ចារ្យមែនទែនមានបងប្អូនយើងជាច្រើនដែលគាត់បានជាពីជំងឺ ហើយមានបងប្អូនជាច្រើនដែលគាត់បានសម្រេចចិត្តប្រែចិត្តជឿលើព្រះយេស៊ូវបងប្អូននៅទីនេះពិតជាការអស្ចារ្យមែនទែនគឺពួកយើងបានធ្វើការសម្ពោធព្រះវិហារនៅថ្ងៃនេះគឺសម្រាប់បងប្អូនទាំងអស់គ្នានៅភូមិតាកឹមបាទឃុំតាភេមស្រុកត្រាំកក់ខេត្តតាកែវហើយថ្ងៃនេះក៏មានបងប្អូនជាច្រើនដែលគាត់បានសម្រេចចិត្តហើយពួកយើងក៏បានធ្វើពិធីជ្រមុជទឹកសម្រាប់ពួកគាត់ទាំងអស់គ្នានៅថ្ងៃនេះផងដែរ OK អញ្ចឹង អរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការអធិដ្ឋានរបស់លោកគ្រូអ្នកគ្រូហើយអរគុណសម្រាប់ការដែលរួមចំណែកនៅក្នុងការដែលចែករំលែកវីដេអូនេះហើយពួកយើងនឹងបន្តធ្វើបេសកកម្មនេះទៅកាន់ស្រុកខេត្តដទៃដទៃទៀតតាមព្រះរាជហត្ថរបស់ព្រះ OK សង្ឃឹមថាថ្ងៃណាមួយលោកអ្នកបងប្អូននឹងជួបយើងខ្ញុំទាំងអស់គ្នានៅក្នុងព្រឹត្តិការណ៍តន្ត្រីដំណឹងល្អសម្រាប់ស្រុកភូមិរបស់លោកគ្រូអ្នកគ្រូទាំងអស់គ្នា OK អរគុណច្រើនសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកបងប្អូន។